សូមបាទបងចង់បើកអាជីវកម្មកាហ្វេតែអត់ដឹងថាចាប់ដើមពីកន្លែងណាទៅអញ្ចឹងអាចចូលមកមើលក្នុងហាងនេះបាទគឺខាងពួកយើងមានរៀបចំជាមួយនឹងហាងកាហ្វេទាំងមូលតែម្ដងដោយអត់ឲ្យប្រកាន់ទៅបាទបាទទេលាក់ដើមទុនមកត្រៀមចាំបើកហាងពួកយើងមានទាំង decor ទាំង decor ក្នុងហាង ទាំងរៀបចំបរិញ្ញានៃការឆុងរៀបចំទាំងបុគ្គលិកជូនដោយទាំងអស់ទាំងម្ដងមកនិយាយទៅហើយរៀបចំតែបើកហាងទៅម្ចាស់ហាងខាងនេះផ្ទាល់បាទម្ចាស់ហាងគាត់តម្លាក់តែកញ្ចប់ថវិកាមកគឺយើងរៀបចំទៅទាំងអស់ជាមួយនឹង counter ជាមួយនឹងការ design ផ្សេងផ្សេងផ្សាយរបស់ទាំងរសជាតិកាហ្វេទាំងកាហ្វេអីគឺខាងយើងផ្សាយជូនគាត់ទាំងអស់អញ្ចឹងម្ចាស់ហាងគាត់ច្បាស់ហើយគាត់អត់ហត់មកមកគាត់ហត់ទៅពេលគាត់បើកទេពេលគាត់បើកគាត់ហត់បាទ សម្រាប់អតិថិជនដែលចាប់អារម្មណ៍ក្នុងការបើកហាងជាមួយនឹងការផ្សាយផលទាំងមូលតែម្ដងបងប្អូនអាចទាក់ទងលេខទូរស័ព្ទខាងក្រោមយើងមានដាក់ក្នុងវីដេអូជាមួយនឹងការរៀបចំម៉ាស៊ីនជាមួយនឹងការរៀបចំ decor និងផ្សាយផល